ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយអសតនៅកម្ពុជាសត្វសេសត្វសេជា100ក្បាលជិតផុតពូជបាទត្រូវបានជនសងសាយ2នាក់នឹងចាប់ច្រកក្នុងដបទឹកសុទ្ធជួយដោតាមដងបាទបាទប្រភេទសត្វសេនេះគឺជិតផុតពូជហើយគឺជាប្រភេទកម្រមែនតើដែលនៅឯខេត្តមណ្ឌលគិរីឯនោះបាទគឺកំពុងចម្រោះស្នាក់ការប្រចាំបជានៅគីឡូម៉ែត្រលេខ59ស្ថិតនៅក្នុងភូមិអូអាមឃុំស្រែខ្ទុំស្រុកកៅសីមាខេត្តមណ្ឌលគិរីគឺគាត់ខ្លួនជនសង្ស័យ2នាក់ដែលជួញដូរសត្វព្រៃខុសច្បាប់គឺវត្ថុតាងនោះគ្មានអីក្រៅតែអំពីសត្វសេចំនួន109ក្បាលហើយនឹងម៉ូតូនោះចំនួន2គ្រឿងបច្ចុប្បន្នជនសង្ស័យនៅវត្ថុតាងត្រូវប្រគល់ជូនកម្លាំងជំនាញដែនជម្រកសត្វព្រៃសីមាដើម្បីចាត់ការបន្តតាមនីតិវិធីហើយគឺថាសត្វសេយើងបានធ្វើការប្រឡែងទៅវិញហើយសត្វសេកនេះដែរគឺជាអម្បោសត្វដែលកម្រស្ទើរតែផុតពូជទៅហើយនៅក្នុងពិភពអាស៊ីអាគ្នេយ៍យើងនៅពិភពលោកបាទគឺមានតែនៅក្នុងទឹកដីខេត្តមណ្ឌលគិរីនេះទេអរលោកស្រីឃើញហើយរូបភាពនេះបាទចាប់សេកនឹងទាំងរស់ហើយច្រកចូលក្នុងដបទឹកសុទ្ធបាទគឺហើក៏មិនរួចដែរបាទប៉ុន្តែអត់ថប់ទាំងហើមស្លាប់ទេគឺនៅរស់ទាំងអស់រើរួចទេបាទតែរើមិនរួចទេគឺ109ក្បាលអរលោកស្រីប្រភេទសត្វសេកដ៏កម្រនេះហើយស្អាតស្អាតណាស់បាទតែគួរតែត្រូវបានអភិរក្សថែទាំឲ្យបានដិតដល់មិនគួរមានបាទឈ្មោះបាទអ្នកជួញដូរសត្វព្រៃរបៀបនេះចេញពីព្រៃធម្មជាតិនោះទេបាទវាជាទង្វើមួយដែលខុសច្បាប់ទាំងស្រុងដែលជាការបំផ្លិចបំផ្លាញនៅធនធានសត្វព្រៃឬសត្វកម្ររបស់កម្ពុជាយើងបាទសូមដាក់ទោសទណ្ឌឲ្យបានធ្ងន់ដើម្បីឲ្យរាជាលហើយសូមក្រសួងបរិស្ថានក៏ដូចជាអាជ្ញាធរពាក់ព័ន្ធមេតាផ្ដល់នៅការអប់រំសុខស្ងាត់ឲ្យបានទូលំទូលាយទៅដល់សហគមន៍យើងជាពិសេសគឺបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតាមតំបន់ព្រៃភ្នំនេះឲ្យគាត់ជួយថែរក្សាអភិរក្សធនធានធម្មជាតិរបស់យើងកុំឲ្យចេះតែនាំគ្នាទៅប្រមាញ់បាញ់បោបាទសម្លាប់កតិកខ្ទីអស់ហើយរលេងរលួតអស់ហើយបាទខ្ញុំនៅឆ្ងល់លោកកតុងហេតុអីបានគាត់ចាប់បានរាប់រយក្បាលគាត់ធ្វើអង្គប់គាត់ធ្វើសណាញ់ឬក៏យ៉ាងម៉េចសັດសេតនឹងហើយខ្ញុំចេះតែឆ្ងល់ហើយគាត់យកទៅយកទៅបរិភពឬក៏យកទៅលក់ឲ្យអ្នកដតីចិញ្ចឹមឬក៏យ៉ាងម៉េចបាទយើងមិនដឹងទេអំពីវិធីនៃការបបាញ់នឹងតាក់សត្វសេកនេះបាទមិនដឹងថាគាត់ប្រើសំណាញ់តាក់ឬក៏យ៉ាងម៉េចទេប៉ុន្តែអ្វីដែលយើងដឹងនោះគឺថាសត្វសេកមិនត្រូវបានគេយកធ្វើជាអាហារទេភាគច្រើនគឺគេយកទៅធ្វើជាសត្វចិញ្ចឹមបាទដើម្បីលម្អនៅក្នុងទ្រុងនៅតាមផ្ទះឬក៏តាមភោជនីយដ្ឋានតាមសណ្ឋាគារជាដើមរហូតដល់មានសត្វសេកមួយចំនួនទៀតនោះគឺត្រូវបានបង្ហាត់បង្រៀនឲ្យចេះនិយាយទៀតផងបាទបាទអរលោកលោកស្រីអ្នកនាងកញ្ញាឃើញហើយឥឡូវមាន2មួយសិង្ហថេងមួយមណ្ឌលគិរីមណ្ឌលគិរី